ាត់ខំចំណាយពេលវេលាបាទអត់ពីមាត់ពង្រត់ពីកបាទនៅការចំណាយធ្វើដំណើរចំណាយហូបចុកចំណាយស្នាក់នៅដើម្បីចង់ជួបបងប្អូនអ្នកសារព័ត៌មានយើងក្នុងបំណងស្នើសុំឲ្យបងប្អូនអ្នកសារព័ត៌មានយើងជួយបាទរំដោះទៅទុកកង្វល់របស់គាត់ដែលពេញបេះដូងពេញដើមទ្រូងជាង100គ្រួសារដែលរងគ្រោះបាទដោយបកគលមិលពិសីនេះបាទធ្វើទុកបុកម្នេញបាទបណ្ដេញគៀបសង្កត់តាមផ្លូវតុលាការបាទរីឯប្រព័ន្ធតុលាការទៀតសោតឲ្យតែមានពាក្យបណ្ដឹងឲ្យតែមានការចោទប្រកាន់ពីបុគ្គលអ្នកមានលុយមានអំណាចប្រព័ន្ធតុលាការមួយចំនួននៅស្រុកខ្មែរដែលមហាជនឲ្យឈ្មោះថាជាតុលាការតេឡេនោះគឺតែងតែបាទតែងតែបាទគៀបសង្កត់រឹតបាទសង្កត់បំបាក់ស្មារតីបាទដល់បងប្អូនប្រជារដ្ឋក្រីក្រឬអ្នកដែលមានខ្នងបង្អែកក្នុងការចូលរួមរកយុត្តិធម៌ឲ្យបានសុក្រិតនិងដំណាលភាពជូនបងប្អូនក្នុងនាមជាអ្នកមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្នុងរជ្ជកាលនៃព្រះរាជាណាចក្រទី2យើងនោះឡើយបាទអញ្ចឹងមូលហេតុដើមហេតុដើមចប់ទាំងអស់ដូចជាបាទអាចារ្យសុរឿនបានរៀបរាប់ជូនបងប្អូនអ្នកសាព័ត៌មានក៏ដូចជាមហាជនជូនជ្រាបនៅក្នុងថ្ងៃនេះគឺពួកគាត់អស់កលាហើយនៅក្នុងអាជ្ញាធរមូលដ្ឋានចៅសង្កាត់ចៅក្រុងស្ថាប័នពាក់ព័ន្ធអភិបាលខេត្តសុទ្ធសឹងតែស្ដីបន្ទោសបាទនិងបំបាក់គម្រាមស្មារតីពួកគាត់ទើបពួកគាត់គ្មានទីពឹងមានតែរត់មករកបងប្អូនអ្នកសារព័ត៌មានដែលមានឆន្ទៈមនសិការជួយផ្សព្វផ្សាយជូនពួកគាត់បំណងពួកគាត់គឺចង់ទៅដល់សម្ដេចនាយជួរប្រមុខរាជរដ្ឋាភិបាលកម្ពុជាប៉ុន្តែនៅពេលដែលក្រុមការងាររបស់ខ្ញុំបាទមានលោកវង្សសុភីប្រចាំការនៅខេត្តស្ទឹងត្រែងក៏ថាកុំអាលទៅដល់អីព្រោះនៅស្ថានីយ៍ស្លឹករឹតរបស់យើងក៏មានក្រុមការងារច្រើនហើយក៏ជាតំណាងសមាជិកមួយរូបដែរខ្ញុំបាទអាចារ្យសុរឿនគឺសមាជិកបាទក្រុមការងារឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បាទដែលដឹកនាំដោយឯកឧត្តមនួនសុខាវីបាទដែលតែងតែចុះសិក្សាស្រាវជ្រាវតាមបទបញ្ជារបស់រាជរដ្ឋាភិបាលដល់គ្រប់ទីច្រកលហកជនបទចង្កាត់បាត់យកស្វែងរកការពិតខ្លះក៏បានទទួលការពិតខ្លះក៏មិនទាន់បានទទួលការពិតខ្លះក៏បានជាពលលឺនៅពេលបច្ចុប្បន្ននេះឥឡូវនេះខ្ញុំបាទក៏សូមស្នើគាត់ថាកុំអាលដល់សម្ដេចនាយជួរប្រព័ន្ធផ្សព្វផ្សាយរបស់យើងដែលមានយុទ្ធធរជួយបាទឥឡូវនេះឃើញបងប្អូនគ្រាន់តែតំណាក់តំណងតាមរយៈគ្នាយើងបងប្អូនជួយមកយ៉ាងច្រើនបាទរហូត10អង្គភាពឯណោះខ្ញុំគិតថាត្រឹម8ឬ7ទេឥឡូវ10អង្គភាពណាភាពរដ្ឋដោយសារគាត់ក៏ស្រឡាញ់នៅភាពយុត្តិធម៌បាទហើយបងប្អូនអ្នកសារព័ត៌មានគឺអស់លោកមិនមានប្រាក់ខែប្រាក់ម៉ោងប្រាក់ឌីវ៉ាត់ប្រាក់ឧបត្ថម្ភប្រាក់បេសកកម្មដូចមន្ត្រីមួយចំនួនបាទនៅក្នុងរាជរដ្ឋាភិបាលដែលស៊ីប្រាក់ខែរីហើយធ្វើបាបរីនោះទេប៉ុន្តែពួកគាត់មានឆន្ទៈមនសិការដោយក្រុមការងាររបស់ខ្ញុំបាទបាទតែងតែចុះតាមបណ្ដាខេត្តផ្សេងៗគឺគ្មានទេបេសកកម្មគ្មានទេបាទប្រាក់ឧបត្ថម្ភគ្មានទេប្រាក់ឌីវ៉ាត់ប៉ុន្តែហេតុអីបានយើងចេះតែព្យាយាមចុះទៅទី1ដោយសារតែយើងស្រឡាញ់ទី2បាទយើងបានការជួយបាទឧបត្ថម្ភបាយទឹកបន្តិចបន្តួចឬម្ដងមកការតាមរយៈបងប្អូនប្រជាពលរដ្ឋឬក៏សប្បុរសជនក្នុងនិងក្រៅប្រទេសក៏ដូចជាប្រជាពលរដ្ឋដែលលោករងគ្រោះទៅបាយទឹកអីជាមួយគ្នាអញ្ចឹងលក្ខជាដើមបាទឃើញថាបងប្អូនអ្នកសាអ្នកព័ត៌មានយើងក៏បានចូលរួមច្រើនណាស់ក្នុងការចូលរួមជួយសង្គមប្រសើរជាងតំណាងរាស
ដែលរាជរដ្ឋាភិបាលចំណាយលុយក្នុងមួយអាណត្តិបណ្ឌិតអស់រាប់ពាន់លានដុល្លារដើម្បីបោះឆ្នោតជ្រើសរើសអស់លោកប៉ុន្តែពេលដែលពលរដ្ឋមានទុក្ខពលរដ្ឋមានបញ្ហាអស់លោកមានមុខទេអស់លោកទៅណាអស់លោកប្រាក់ខែអស់លោកស៊ីលុយមកប្រជុំមួយម៉ោងមួយម៉ោងមិនតិចទេប៉ុន្តែពេលដែលរាជមានទុក្ខមានកង្វល់ពិតប្រាកដបាទដោយការគៀបទៅកត់ពីអង្គញាទុច្ចរិតមួយចំនួនបាទមន្ត្រីទុច្ចរិតមួយចំនួនអស់លោកដែលចេញមុខជួយទេអស់លោកដែលចេញមុខជួយរកយន្តធ្ងន់ទេគឺមានតែបងប្អូនអ្នកសារព័ត៌មានដែលអត់ប្រាក់ខែនេះហើយមានតែបងប្អូនអ្នកសារព័ត៌មានដែលអត់មានប្រាក់ពីរដ្ឋអត់មានប្រាក់ពេទ្យកម្មអត់មានប្រាក់ឧបត្ថម្ភនេះហើយតែពួកគាត់តែងតែបាទចុះគ្រប់ច្រកលហកទាំងអស់បាទទោះបីបាទប្រឈមមុខនឹងគ្រោះថ្នាក់ឬប្រឈមមុខនឹងបញ្ហាលំបាកលំបិនបែបណាក៏ដោយក៏តែងតែឃើញមុខបងប្អូនអ្នកសារព័ត៌មានយើងឲ្យតែមានរឿងប្រោកគឺបងប្អូនទៅប្រិចទៅដល់ទីតាំងទាំងដងដើម្បីជាសេណារីយ៉ាអសេណារីយ៉ូឬក៏សេណាធិការជូនរាជរដ្ឋាភិបាលជាពិសេសជូនមន្ត្រីនិងស្ថាប័នពាក់ព័ន្ធទាំងអស់ធ្វើការពិចារណាមុននឹងធ្វើការសម្រេចចិត្តបាទវិនិច្ឆ័យឬក៏អនុវត្តទៅលើផែនការយុទ្ធសាស្ត្រអ្វីមួយបច្ចុប្បន្នមន្ត្រីយើងតាមអ្វីដែលខ្ញុំបានអាចារ្យសុរឿនចុះអមនរាអមក្រុមរក្សាជំនិច្ចការគឺបានឃើញប្រកបជាក់ច្បាស់បាទនឹងអេរិយាបតក៏ដូចជាឃើញប្រកបជាក់ច្បាស់នៅទង្វើនឹងសកម្មភាពអស់លោកមួយចំនួនប្រើពាក្យថាស្រឡាញ់ណាស់គណៈបព្វជិយន CPP កន្លែងណាក៏ CPP ដែរស្រឡាញ់ណាស់បាទសម្ដេចតេជោស្រឡាញ់ណាស់រាជរដ្ឋាភិបាលប៉ុន្តែទង្វើអស់លោកស្រឡាញ់ដុល្លារខ្លាំងជាងស្រឡាញ់រាជរដ្ឋាភិបាលអស់លោកតែងតែយកទួលនីតិភារកិច្ចទៅប្រព្រឹត្តបែបកន្ទេលធំប្រឡំទេអនុវត្តគោលការណ៍របស់រាជរដ្ឋាភិបាលប៉ុន្តែចង្អុលប៉ុណ្ណេះធ្វើប៉ុណ្ណោះបាទចង្អុលប៉ុណ្ណោះធ្វើប៉ុណ្ណេះបាទនេះតែចង្អុលមធ្យមធ្វើធំចង្អុលធំធ្វើទូចយ៉ាងណាធ្វើយ៉ាងណាឲ្យបានផលប្រយោជន៍ដល់ពួកគេនិងក្រុមបកពួកជាសេណារីយ៉ូរបស់គេអញ្ចឹងខ្មែរយើងដល់ពេលណាទៀតដល់ពេលណាទៀតបាទសូមអេដប់អស់លោកដែលមានសុចរិតភាពដែលមានឆន្ទៈមនសិការស្រឡាញ់ពជាប្រដ្ឋហើយគិតថាបើសិនជាអង្គើអយុធធម៌ទាំងអស់នោះបាទគេធ្វើប៉ះពាល់ទៅលើខ្លួនអស់លោកឬក៏គ្រួសារអស់លោកអស់លោកឈឺចាប់ទេអស់លោកឈឺចាប់ទេអស់លោកសូមមេត្តាពិចារណាផងខ្ញុំជួបបញ្ហាច្រើនពេកហើយជាមួយបងប្អូនអ្នកសារព័ត៌មានយើងពេលខ្លះគេថាយើងចុះទៅសាកសួរព័ត៌មានបាទគេចោទប្រកាន់យើងថាអ្នកចម្រិតព័ត៌មានគេចោទប្រកាន់យើងថាសិតទៅបត់ល្មើសជាក់ស្ដែងបាទអស់ពេលខ្លះបាទយើងចុះទៅសាកសួរដើម្បីស្វែងរកការពិតគេថាយើងទៅញុយញងបាទទៅបំផោងទៅបំភ្លៃទៅបំភ្លឺគេយកប្រព័ន្ធតឡាការមករឹបគៀបសង្កត់យើងបាទប៉ុន្តែយើងសំណាងណាស់អាណត្តិនេះនិងអាណត្តិមុនអាណត្តិមុខទៀតដោយសារមានឯកឧត្តមភាវកញ្ញរិទ្ធជាឪពុកម្ដាយខាងក្រសួងព័ត៌មានគឺលោកតែងតែសន្តោសប្រពន្ធីដល់បាទបងប្អូនអ្នកសារព័ត៌មានគ្រប់ច្រកលហកទាំងអស់បាទគ្រប់ច្រកលហកទាំងអស់ដើម្បីឲ្យលោកមានសិទ្ធិសេរីភាពក្នុងការប្រមូលនៅព័ត៌មានពិតងាកមកវិញកាលពីខែមករា2019កន្លងទៅសម្ដេចនាយកប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្នុងឱកាសនៃការជួបជុំជាមួយបងប្អូនអ្នកសារព័ត៌មានក៏លោកបានផ្ដាំដែរថាសូមឲ្យអ្នកព័ត៌មានទាំងអស់បាទធ្វើជាកញ្ចក់ដែលឆ្លុះទៅមានប្រយោជន៍ដល់រាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋបាទន័យថាសម្ដៅយកប្រយោជន៍ជូនរាជក៏ដូចជាជូនរដ្ឋបាទមិនឲ្យអ្នកសារព័ត៌មានយើងធ្វើជាកញ្ចក់បែកឬកញ្ចក់ច្រាំឬក៏កញ្ចក់ដែលពុកផុយរលួយនោះទេប៉ុន្តែយ៉ាងណាក៏ដោយបងប្អូនយើងបានជាយាមច្រើនណាស់អាណិតណាស់ក្នុងជីវិតខ្ញុំជាអ្នកព័ត៌មានដូចគ្នាបាទហើយក៏ឆ្លៀតឱកាសនេះអរគុណបន្តិចដែរកាលពីបាទដើមខែកន្លងកំពុងសោកទៅកំពុងឆ្នាំនឹងដាច់បាយដាច់ទឹកទាំងអស់គ្នា
បាទដោយសារតែបងប្អូនអ្នកព័ត៌មានយើងរងមិនដឹងបាទធម្មតាទេបងប្អូនតើកាត់លៀងតែងតែទៅទឹកហើយគាត់តែតិចហើយច្រើនប៉ុន្តែភាពតស៊ូភាពអត់ធ្មត់របស់បងប្អូនជួយរកយុត្តិធម៌ជូនពួកគាត់បាទគឺរាជរដ្ឋាភិបាលក៏ដូចជាមហាជនភាគច្រើនយើងស្រឡាញ់ឲ្យតម្លៃបងប្អូនយើងអរគុណងាកមកខាងរឿងនេះយ៉ាងបងប្អូនទាំងអស់ដែលប្រិយមិត្តមហាជនបានឃើញនេះគឺតំណាងជាង100គ្រួសារព្រោះបើសិនជាគាត់មកដល់ភ្នំពេញជាង100គ្រួសារគាត់អាចចំណាយលុយរាប់លានរៀលបាទក្នុងម្នាក់តិចណាស់ក៏20ម៉ឺនទៅ30ម៉ឺនទាំងទៅទាំងមកទាំងស្នាក់អាស្រ័យអញ្ចឹងពួកគាត់អាចរីងគៀសគ្នាឲ្យបងប្អូនមកប្រមាណអ្នកបាទជាសហយសដាជាការស្នាក់នៅដើម្បីអីដើម្បីចង់យកដំណឹងដែលអាជ្ញាធរមូលដ្ឋានផ្អឹបទុកអភិបាលក្រុងអភិបាលខេត្តមេក្រុមអមេភូមិទៅចៅសង្កាត់អបទុកដោយសារតែបានលៀបសក្ការៈពីបុគ្គលមិលពិសីមិលពិសីគឺជាមេការបានឲ្យក្រុមហ៊ុនអុកញ៉ាមុងរទ្ធីបាទដែលយកឈ្មោះអុកញ៉ាមុងរទ្ធីបាទទៅលៀបធ្វើឲ្យអាក្រក់ដែលមហាជនភាគច្រើននិងអ្នកសារព័ត៌មានយើងយល់ថាអុកញ៉ាមុងរទ្ធីគឺជាអុកញ៉ាចិត្តធំអុកញ៉ាដែលរកស៊ីសុចរិតអុកញ៉ាដែលបាទជួយសង្គមប៉ុន្តែក្រុមមិលពិសីនិងបកពួកមន្ត្រីទុច្ចរិតមួយចំនួនតូចបាទយកឈ្មោះអុកញ៉ាទៅលៀបដើម្បីជាសក្ការៈបោកប្រាស់បងប្អូនប្រជាពលរដ្ឋតាមរបៀបស្វាស៊ីបាយលៀបមាត់ពពែបាទនេះថាដីក្រុមហ៊ុនទាំងអស់តាមខ្ញុំទទួលបានព័ត៌មាន2អ្នកព័ត៌មានយើងដែលល្បីឈ្មោះមួយរូបគឺប្រចាំខេត្តស្ទឹងត្រែងគឺលោកកោះឡនម៉ាណាក៏បានផ្ដល់ព័ត៌មានមកដល់ខ្ញុំបាទដែរមិននេះគឺថាដីនេះប្រជាពលរដ្ឋឆ្នាក់នៅខាងមុខ250ម៉ែត្រពីផ្លូវហ្នឹងមិនពាក់ព័ន្ធដីក្រុមហ៊ុនអុកញ៉ាម៉ុងរទ្ធីដែលធ្វើឲ្យបុគ្គលពលវិស័យនេះប្តឹងពួកគាត់ឡើងតុលាការម្ដងហើយម្ដងទៀតនោះទេគឺជាដីចំណីផ្លូវដែលជាដីសាធារណៈរបស់រដ្ឋប្រជាពលរដ្ឋមានសិទ្ធិរស់នៅអាស្រ័យផលបាទបើសាសសម្ដេចទីជួរបាទប្រជាពលរដ្ឋរស់នៅអាស្រ័យផលបាទគាត់មានការដាំដុះបើទោះបីជាដីនោះបាទបានវិនិយោគទៅឲ្យក្រុមហ៊ុនក៏ដោយក៏ត្រូវតែអនុវត្តរូបមន្តឈឿនស្បែកខ្លាសាក់យកអារម្មណ៍គិតតិចមើលស្វាលស្បែកខ្លាយ៉ាងម៉េចជើងម៉េចដៃម៉េចក្បាលម៉េចខ្លួនម៉េចអស់លោកយល់ទេអស់លោកចេះធ្វើការទេបាទបើអស់លោកមិនចេះធ្វើការទេអភិក្រមទី5នឹងចូលដល់ថ្ងៃណាមួយហើយបាទជាក់ស្ដែងនៅប្រទេសអនុនៅរដ្ឋរាជការីនៅកន្លែងផ្សេងៗទៀតតាមយើងដឹងប្រហែលជានៅ3កន្លែងទៀត3ខែទៀតបាទតាមក្រមការងារដឹងបាទប៉ុន្តែទុកឲ្យសេចក្តីសម្រេចឬក៏ព្រះរាជក្រឹត្យធ្លាក់មកចាំយើងលើកឡើងបន្តទៀតបាទគឺបានន័យថាអុកញ៉ាដែលលោកប៉ិលមិលមិលវិស័យនេះមានប្រភពព័ត៌មានដែលបញ្ជាក់មកថាអុកញ៉ាលោកមិលវិស័យនេះបានយកដីក្រុមហ៊ុនអុកញ៉ាម៉ុងរទ្ធីខាងក្រោយបាទខាងក្រោយនោះនឹងចំណុចណាទេបាទប្រហែលជាមហាជនដឹងហើយបុគ្គលមិលវិស័យផ្ទាល់បានស្ដាប់បានឃើញគឺដឹងខ្លួនឯងហើយយកទៅលុកឲ្យអុកញ៉ាទីបាទយកទៅលុកឲ្យអុកញ៉ាទីហើយធ្វើរបាយការណ៍ពូតកុហកអុកញ៉ាម៉ុងរទ្ធីបាទធ្វើរបាយការណ៍ពូតកុហកទៅលោកអុកញ៉ាម៉ុងរទ្ធីឲ្យលោកអុកញ៉ាម៉ុងរទ្ធីខឹងបាទបញ្ជាឲ្យមិលវិស័យនេះប្តឹងប្រជាពលរដ្ឋម្ដងហើយម្ដងទៀតមិនចេះចប់ប៉ុន្តែតាមការបញ្ជាក់របស់ប្រភពនៃផ្ដល់ព័ត៌មានឲ្យយើងលោកថាអុកញ៉ាម៉ុងរទ្ធីបានធ្វើផ្ទះ2 3ខ្នងទៀតនោះឲ្យប្រជាពលរដ្ឋនោះនៅបាទលោកអត់អាក្រក់ទេបាទអុកញ៉ាមរុធីលោកអត់អាក្រក់ទេលោកល្អណាស់លោកចិត្តធំណាស់លោកចិត្តបំណាស់ប៉ុន្តែបុគ្គលដែលជាលោកទុកចិត្តថាជាដៃជើងថាជាមេការ
បែជាអនុវត្តបែបស្វាស៊ីបាយលៀបមាត់ប្រពេបានផលប្រយោជន៍ខ្លួនឯងបាទដាក់កម្លាំងឲ្យប្រជាពលរដ្ឋសូមអញ្ញាធោសិក្សាស្រាវជ្រាវពីសាវតាអេរីយ៉ាបតសូមទោសបាទអេរីយ៉ាបតបាទបកគលមិលពិស័យនេះបន្តិចផងបាទបកគលមិលពិស័យនេះបន្តិចផងហើយឥឡូវនេះ10 channel បាទកំពុងតែបាញ់តម្រង់មកបងប្អូនប្រជាពលរដ្ឋយើងខ្ញុំមិនមានមតិអីវែងឆ្ងាយទេខ្ញុំគ្រាន់តែចំណាប់អារម្មណ៍ប៉ុណ្ណេះក្នុងនាមខ្ញុំបាទជាអ្នករៀបចំកម្មវិធីហើយក្នុងនាមខ្ញុំបាទជាម្ចាស់ផ្ទះដែលបងប្អូនប្រជាពលរដ្ឋគាត់អញ្ជើញមកដល់ទីនេះហើយក្នុងនាមខ្ញុំបាទជាអ្នកអញ្ជើញបងប្អូនអ្នកសាព័ត៌មានបាទហើយអរគុណណាស់អរគុណហើយអរគុណទៀតសម្រាប់បងប្អូនអ្នកសាព័ត៌មានដែលបានជួយមកបាទដោយជួយផ្សព្វផ្សាយឲ្យបងប្អូនប្រជាពលរដ្ឋយើងដែលរងទុក្ខលំបាកបាទដែលគាត់មិនដឹងទីពឹងទៅណាបាទអញ្ញាធោគំឯងសុវ័យខែតាមលោកស្រីបជាមុនហ្នឹងសុវ័យខែតាហីបបតកម្មគុំបបតកម្មមុខកន្លែងអញវើយទៅបបតកម្មនៅលាការទៅក្នុងនាមលោកខ្មែរឪលោកម៉មសរឿនបាទមិនត្រូវមានប្រសាសន៍អញ្ចឹងទេលោកបាទអត់ត្រូវមានប្រសាសន៍អញ្ចឹងទេពេលដែលលុនតួ5ឆ្នាំម្ដងអូដើរហើយបោះខ្នោតជូនខ្ញុំខ្ញុំធ្វើនេះធ្វើនោះបាទដល់ពេលដែលប្រជាពលរដ្ឋបោះស្នោតជូនហើយបាយយើងអឺបើមានទុកអីក៏មកកន្លែងអញវិញទៅកន្លែងផ្សេងកុំអោយថាអញនឹងចេះដោះស្រាយដូចកើតទេទៀតដែរបាទអឺលើកទៅលើកឡើងដូចអភិបាលខេត្តពោធិ៍សាត់មួយបើកមួយចោលបន្តិចទៅគាត់ថាប្រជាពលរដ្ឋទៅនៅលើដីភ្លីគាត់អត់ដេញទេមុនបោះស្នោតនោះហើយមកគាត់ដេញបោះស្នោតរួចបានជាប់ហើយកំឡុងថាបានពាក់ព័ន្ធទៅដេញប្រជាពលរដ្ឋតបាដៃទេឥឡូវតែមេភូមិអីទៅសុបុលបាញ់ចេញអស់បាទឥឡូវបោះឆ្នោតហើយណាបោះឆ្នោតហើយបើដេញយើអស់អេជិលចេញឈ្មោះអាបាខេត្តរងរូបហ្នឹងបាទប៉ុណ្ណឹងអីទេខ្ញុំបានជំនាញឯកឧត្តមមកទៅនឹងមួយហើយបាទប៉ុន្តែឥឡូវនេះទៀតបងប្អូនប្រិមត្តទូតអ្នកជនទុកឱកាសជូនគាត់រៀបរាប់ពីសាវតាក៏ដូចជាកង្វល់និងតម្រូវការជាក់ស្ដែងរបស់ពួកគាត់ថាតើអ្នកណាខូចអ្នកណាខុសអ្នកណាត្រូវអ្នកណាល្អអ្នកណាមិនល្អសូមអញ្ជើញជូនលោកស្រីលោកស្រីរៀបរាប់ឈ្មោះផងបាទតំណាងពលរដ្ឋរៀបរាប់ឈ្មោះផងហើយបងបងជួយពួកខ្ញុំជាប្រជាពលរដ្ឋផងព្រោះពួកខ្ញុំមិនដឹងថាទីពឹងណាគេទេព្រោះអើយលោកមាត់វិស័យក៏ហៅពួកខ្ញុំឡើងតុលាការម្ដងហើយម្ដងទៀតទាំងដែរលើយពួកខ្ញុំអត់មានអធិស្ឋានសុំតិចទេវត្តទៅជនបាទសុំអធិស្ឋានម្ដងទៀតខ្ញុំសុំប្រកាសសិផែលដែលចូលរួមផ្សព្វផ្សាយនៅក្នុងថ្ងៃនេះដើម្បីឲ្យមហាជនលោកបានជ្រាបហើយបាទសូមអរគុណដល់ខាង SRTV ស្លឹករឹតបាទជាម្ចាស់ផ្ទះបាទ KNTV Inter TV AK និង AK TV Online បាទ AK ជួយសង្គមអនឡាញ MC Online TN TV បាទនិងតប្រំ KNN និងផ្នែកជាប្រៃបាទទាំងអស់10អង្គភាពដែលចូលរួមកម្មវិធី live ក្នុងថ្ងៃនេះបាទអញ្ចឹងសូមប្រិមិត្តមេត្តាជួយ like ជួយ share ដើម្បីបញ្ជូនព័ត៌មានទាំងអស់នេះទៅដល់មហាជនមកសុំជិះបាទនេះថ្ងៃ10កើតខែពុគុនឆ្នាំចសង្គ្រោះសិស្សពុទ្ធសករាជ2562បាទត្រូវនឹងថ្ងៃសុក្រទី14ខែមីនាពុទ្ធសករាជ2019បាទថ្ងៃនេះជាកម្មវិធីពិសេសមួយដែលបងប្អូនប្រជាពលរដ្ឋប្រមាណជាង100គ្រួសារតំណាងដល់ជាង10នាក់បានអញ្ជើញមកដល់ស្ថានីយ៍ទូរទស្សន៍ស្លឹករឹត SRTV Online ហើយខ្ញុំបាទក៏បាន
គ្រប់អញ្ជើញដល់បងប្អូនអ្នកសារព័ត៌មានទាំងអស់មានចំនួន10អង្គភាពបាទដើម្បីមកធ្វើការ live ផ្ទាល់ស្ដីអំពីការលើកឡើងនៅកង្វល់ការព្រួយបារម្ភនិងសេចក្តីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋដែលតែងតែជួបប្រទះនៅបញ្ហាជារ៉ាំរ៉ៃអស់រយៈពេលយូរមកហើយបើតាមព័ត៌មានដែលយើងខ្ញុំទទួលបានគឺបងប្អូនមកពីភូមិគីឡូលេខ8បាទភូមិគីឡូម៉ែត្រលេខ8បាទក្នុងសង្កាត់សាមគ្គីក្រុងនិងខេត្តស្ទឹងត្រែងពួកគាត់កើតទុក្ខមិនសុខចិត្តដោយសារតែបុគ្គលមួយរូបបានធ្វើជួបធ្វើភ្លៀងបង្កនៅភាពភ័យខ្លាចបង្កនៅការបំបាក់ស្មារតីបង្កនៅអសន្តិសុខបាទនិងសេចក្តីសុខផ្សេងផ្សានក្នុងការរស់នៅជួបជុំក្រុមគ្រួសាររបស់បងប្អូនទាំងជាង100គ្រួសារបាទគឺបង្កឡើងដោយលោកប៉ិលពិសីមិលពិសីបាទមិលពិសីត្រូវបានប្រជាពលរដ្ឋទាំងអស់បានអះអាងថាជាមេការរបស់ក្រុមហ៊ុនលោកអុកញ៉ាម៉ុងរទ្ធីដែលមហាជនភាគច្រើនយល់ថាអុកញ៉ាជាអុកញ៉ាចិត្តធម៌មួយនៅក្នុងប្រជាជាតិកម្ពុជាប៉ុន្តែថ្ងៃនេះបានផ្ទុះរឿងចេញពីខេត្តស្ទឹងត្រែងបាទនៅក្នុងស្រុកនិងក្រុងបាទក្រុងនិងខេត្តស្ទឹងត្រែងតែម្ដងដែលមានបុគ្គលឈ្មោះមិលពិសីនេះឯងជាមេការក្រុមហ៊ុនបាទអុកញ៉ាម៉ុងរទ្ធីតែងតែយកឈ្មោះបាទលោកអុកញ៉ាម៉ុងរទ្ធីបាទដើរជិះជាន់គៀបសង្កត់ធ្វើបាបបងប្អូនប្រជាពលរដ្ឋបាទជាង100គ្រួសារដែលលោកបានស្នាក់នៅអាស្រ័យផលទៅលើដីផ្ទៃដីដែលជាចំណីផ្លូវរបស់រដ្ឋបាទមិនមែនជាការស្នាក់នៅក្នុងដីរបស់ក្រុមហ៊ុននោះទេនេះតាមការអះអាងនិងបញ្ជាក់អំពីបងប្អូនប្រជាពលរដ្ឋដែលតំណាងមកជាង10នាក់នេះមកដល់បាទរាជធានីភ្នំពេញតែម្ដងបាទយើងមើលទៅខាងក្រោយបន្តិចពាក់ព័ន្ធនឹងការកើតទុក្ខមិនសុខចិត្តរបស់ពួកគាត់ប្រហែលជាប្រិមិត្តទូរទស្សនិកជនបងប្អូនជនរួមជាតិមានការយល់ហើយថាបាទបើសិនជាការកើតទុក្ខការព្រួយបារម្ភរបស់គាត់ហើយគាត់ពឹងពាក់ទៅអាជ្ញាធរមូលដ្ឋានមានចៅសង្កាត់មានអភិបាលក្រុងមានអភិបាលខេត្តឬស្ថាប័នពាក់ព័ន្ធទាំងឡាយនៅក្នុងខេត្តនិងក្រុងស្ទឹងត្រែងនេះបាទជួយដោះស្រាយឲ្យពួកគាត់នោះពួកគាត់មិនចាំបាច់ចំណាយលុយចំណាយកាក់បាទធ្វើដំណើររហូតមកដល់ទីក្រុងភ្នំពេញដើម្បីជួបជាមួយបងប្អូនអ្នកសារព័ត៌មានជាង10អង្គ10ចំនួន10អង្គភាពដូចថ្ងៃនេះនោះទេប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះបាទគឺថាអាជ្ញាធរពាក់ព័ន្ធមួយចំនួនប្រហែលជាឬក៏អាចបាទជាប់ពាក់ព័ន្ធនឹងផលប្រយោជន៍ឬលៀបសក្ការៈណាមួយអំពីសំណាក់បុគ្គលពុះមិលវិស័យដែលជាមេការក្រុមហ៊ុនអុកញ៉ាម៉ុងរទ្ធីរូបនេះហើយមើលទៅ